មអញ្ជើញបេក្ខនារីទី1គឺលោកជំទាវកេងច័ន្ទសុភ័ក្រប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Smart Fund Group ឡើងមកប្រកួតបញ្ជូនសាររយៈពេល7នាទីចាសសូមជម្រាបសួរគណៈកម្មការទាំងអស់គ្នាហើយនឹងសូមជម្រាបសួរដល់លោកជំទាវអស់លោកលោកស្រីទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីដ៏គួរឲ្យរីករាយនេះចាសជាកម្មវិធីមួយដែលខ្ញុំមិននឹកស្មានដល់ថាខ្ញុំជាអ្នកទី1ដោយសារដូចជាតាំងពីដើមមកមិនដែលឃើញឈ្មោះនៅលើគេសោះចាសចាសអញ្ចឹងសូមជម្រាបជូនថាខ្ញុំឈ្មោះកេងច័ន្ទសុភ័ក្រដោយប្អូនស្រីបានប្រកាសហើយហើយខ្ញុំជាប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Smart Fund Group ហើយចាំនិយាយត្រួសត្រាសគឺ Smart Fund Group គឺពាក្យច្រើនធ្វើការងារជាមួយនឹងកុមារាកុមារីអញ្ចឹងហើយ topic ដែលខ្ញុំសូមលើកឡើងមកពេលនេះដើម្បីបង្ហាញជូនហើយនឹងជាគំនិតចូលរួមខ្លះៗជាគំនិតក្នុងការនៅក្នុង debate នេះគឺខ្ញុំបានធ្វើការច្រើនទៅលើ topicពេកមួយដែលមានចំណងជើងថាគឺជាកំហុសរបស់កូនកំហុសឪពុកម្ដាយនៅពេលដែលកូនមិនអាចខ្លាយជាអ្នកមកនាំបាននិយាយទៅតាមពិតទៅមិនមែនខ្ញុំមានចំណងចង់បន្ទោសឪពុកម្ដាយទេនៅពេលដែលយើងមិនអាចខ្លាយជាអ្នកដឹកនាំនៅពេលដែលកូនយើងមិនអាចខ្លាយជាអ្នកដឹកនាំប៉ុន្តែបើសិនជាខ្ញុំចិញ្ចឹមកូនខ្ញុំមិនអាចខ្លាយជាអ្នកដឹកនាំខ្ញុំនឹងបន្ទោសខ្លួនឯងចាហេតុអីបានជាខ្ញុំថាអញ្ចឹងតើខ្ញុំយល់ថាពាក្យថាជាអ្នកដឹកនាំនេះយ៉ាងម៉េចទៅតើត្រូវតែជាអ្នកដឹកនាំប្រទេសហ៎តើត្រូវតែជានាយកសកលវិទ្យាល័យហ៎ឬក៏នាយក CJCC ទៅខ្លាយជាអ្នកដឹកនាំបានមិនមែនទេអ្នកដឹកនាំអ្នកដឹកនាំគឺបានន័យថាជាមនុស្សម្នាក់ដែលធ្វើឲ្យអ្នកដទៃចង់ធ្វើតាមជាមនុស្សម្នាក់ដែលអាចដឹកនាំជីវិតខ្លួនឯងបានពោពេញទៅដោយឯករាជ្យភាពចេះគិតមិនចេះតែតាមគេប្រទេសប្រាសខ្ញុំសូមបញ្យល់យ៉ាងខ្លីអញ្ចឹងដោយសារមិនចង់ឲ្យមានភាពស្មុគស្មាញថាទស្សនៈនៃភាពជាអ្នកដឹកនាំនឹងគឺពោពេញទៅកាសបោណាអាចថាអ្នកខ្លះគេរៀនបាន PhD ខាង leadership នៅតែម្ដងក៏មានដែរប៉ុន្តែ very simple គឺអ្នកដឹកនាំគឺគ្រាន់តែជាមនុស្សម្នាក់ដែលអាចដឹកនាំជីវិតខ្លួនឯងក៏អាចខ្លាយថាជាក៏អាចហៅថាជាអ្នកដឹកនាំបានដែរអញ្ចឹងហើយបានជាខ្ញុំថាបើសិនជាម្ដាយឪពុកម្ដាយមិនអាចចិញ្ចឹមកូនឲ្យខ្លាយជាដឹកនាំជីវិតខ្លួនឯងបានទេគឺពិតជាកំហុសរបស់ពួកគាត់ហេតុអីមកខ្ញុំថាអញ្ចឹងចាប់តាំងពីកូនកើតចាប់នៅក្នុងផ្ទៃរបស់យើងមកគឺយើងមានការយើងមានឥទ្ធិពលទៅលើកូនច្រើនណាស់តើយើងញ៉ាំអីដើម្បីចិញ្ចឹមកូនយើងក្នុងពោះឲ្យបានល្អចាពេលដែលកូនគឺកើតហើយតើយើងបានធ្វើអ្វីខ្លះចំពោះពួកគេតើយើងបានធ្វើជាគំរូល្អឲ្យពួកគេហើយនៅខ្ញុំសូមជម្រាបថាតាំងពីកូននៅក្នុងផ្ទៃរហូតដល់កូនអាយុ13ឆ្នាំឪពុកម្ដាយគឺជាពិភពរបស់គេទាំងអស់ជាមនុស្សដែលគេទុកចិត្តជាងគេជាមនុស្សដែលគេស្ដាប់ជាងគេនៅពេលដែលគេឃ្លានគឺគេមករកយើងពេលដែលគេមិនសប្បាយចិត្តគឺគេមករកយើងតែបានត្រឹមតែ13ឆ្នាំទេខ្ញុំសំទោសគឺបានតែ13ឆ្នាំទេបន្ទាប់ពី13ឆ្នាំហើយគឺគេនឹងស្ដាប់មិត្តភ័ក្ដិរបស់គេគេនឹងស្ដាប់មនុស្សជុំវិញខ្លួនគេដែលមិនមែនជាមនុស្សក្នុងគ្រួសារអាចថាគេស្ដាប់បានប៉ុន្តែគេស្ដាប់តិចតួចណាស់អញ្ចឹងពេលដែលបងស្រីបងប្រុសខឹងកូននៅពេលដែលកូនមិនស្ដាប់គឺនេះជាប្រហែលជានេះជាអ្វីដែលជាការលូតលាស់របស់គេទេអញ្ចឹងបាទខ្ញុំថាបើសិនជាយើងមានឱកាសធ្វើជាអ្នកដែលមានឥទ្ធិពលបំផុតទៅលើពួកគេយើងមិនយកឱកាសនេះធ្វើជាបង្រៀនអ្វីដែលគេត្រូវរៀនឲ្យគេខ្លាយជាមនុស្សម្នាក់ដែលមានឯករាជ្យភាពក្នុងការរស់នៅជីវិតរបស់គេមួយដោយខ្លួនឯងពីតូចឲ្យបានទេគឺយើងបានបង្កើតកំហុសហើយចា៎ហ្នឹងគឺទី1ទី2តើយើងបានធ្វើជាឪពុកម្ដាយដ៏ល្អបញ្ជូនកូនទៅបងរៀនអ្វីដែលគាត់គួររៀនតើយើងទាំងអស់គ្នាពិតជាបានយកចិត្តទុកដាក់នឹងការអប់រំរបស់កូន to the maximum ហើយនៅចាហ្នឹងខ្ញុំគិតថាយើងទាំងអស់គ្នាច្បាស់ជាសួរខ្លួនឯងរាល់ថ្ងៃហើយខ្ញុំនៅតែបន្តខ្លួនឯងបើសិនជាកូនខ្ញុំធំឡើងខ្លាចទៅជាមនុស្សម្នាក់ដែលសូម្បីតែជីវិតខ្លួនឯងក៏មិនអាចដឹកនាំបានខ្ញុំឃើញនារីខ្មែរយើងច្រើនដែលគាត់គិតថាភាពច្រើនគឺនារីមែនគឺចូលចិត្តមានគំនិតផ្ដេកផ្ដួលខ្វះភាពឯករាជ្យខ្វះការដឹកនាំជីវិតខ្លួនឯងពឹងលើម្ដាយពឹងលើឪពុកក្នុងការសម្រេចចិត្តឲ្យគ្រប់យ៉ាងចាគឺកូនបែបនេះហើយជាកូនដែលគ្មានការដឹកនាំដែលយើងជាឪពុកម្ដាយគឺមានកំហុសហើយចាអញ្ចឹងសរុបមកវិញបើសិនជាយើងជាឪពុកម្ដាយអត់បានប្រើប្រាស់ឱកាសនៅពេលដែលយើងកំពុងតែមានឱកាសបង្រៀនកូនយើងតាំងពីតូចមកឲ្យខ្លាយទៅជាអ្នកដឹកនាំទេគឺយើងត្រូវតែទទួលស្គាល់ថានេះជាកំហុសរបស់យើងជាឪពុកម្ដាយចាសូមអរគុណអ
ើមបីមោទនងភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិគ្រប់ផែនដី